Không có máu tiếp. Máu mà ra mà xe ตัวที่ขนาดนั้นเนี่ยเป๊ะตัวปัดตัวปัดตัว
ម្មវិធីបន្តសូមអញ្ជើញទស្សនាបន្តនៅការសម្ដែងបទកាលិកាបទសម្លេងស្នែងភូមិខ្ញុំគឺបទនេះគឺចង់បានន័យថានៅពេលដែលបងជាជនជាតិភាគតិចម្នាក់នៅក្នុងតំបន់ពេជ្រភ្នំគាត់បានទៅសិក្សានៅភ្នំពេញគាត់ក៏មានសេចក្តីនឹករលឹកដល់ប្រិយភ្នំដែលគាត់ធ្លាប់រស់នៅហើយគាត់ក៏បានវិលត្រឡប់មកដើម្បីមកលេងមិត្តភក្តិបងប្អូនរបស់គាត់នៅពេលដែលគាត់វិសមការពីការសិក្សាដូច្នេះសូមអញ្ជើញទស្សនាទៅគាត់ចាញ់មកចៅយើងគេក្បាស់គេហើយខ្ញុំមិនជឿយកបានលើកយកនៅទម្រង់ល្ខោនខោនយកមកបង្ហាញពុកម៉ែបងប្អូននិងដឹកគុណគ្រប់ព្រះអង្គក្នុងទីនេះឲ្យបានធ្វើហើយល្ខោនខោនដែរគឺជារបស់ខ្មែរយើងមិនមែនជារបស់ប្រទេសជិតខាងទេតែតាមតាំងពីសម័យបរមរាណមកដល់ថាសម័យនេះលោកអើក៏តាមតនគាត់ទេតែតាមមកដល់តនខៃយើងជំនាន់ក្រោយហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំបានយកឈុតលខាខោនមកសម្ដែងតាមទុកម៉ែបងប្អូនឲ្យបានខ្លាំងក្នុងថ្ងៃនេះព្រមទាំងលោកអើគ្រប់ប្រអងដែរហើយលោកបងប្រឡំលោកអើគ្រប់ប្រអងអញ្ចឹងក៏សូមមកជួយចាត់ការណាទូនតទៅទៀតមកខាងមកដល់ក្បាច់មុខមួយនេះដូចមុខចំបៃឯកបៃខ្មៅកណ្ណាចំបៃបៃតងនិយាយចំបៃខ្មៅមែនទេយកគាត់ឯងទៅយកគាត់យកមកចំបៃគីមីអាមីបោអត់មកបានស៊ីវិញអីអានេះលើអើកញ្ញុំលក្រីហើយកញ្ញុំហ្នឹងហើយតែសួរតែខ្ញុំសហគមន៍តែមិនបានទៅសួរតែព្រៃព្រៃឈើតែគឺយូរតែ3ហ្នឹង3តែរបស់របាយគេចាំមើលយូរចឹងហើយចាំបានគេអត់ក្រាស់គេឲ្យលេងគេណាស់មើលទៅលើមកអូតាកោកោនេះយកកាទៀតដាក់បាននោះតិចយកមកជួយដាក់អូកាទៀតទៅតិចហើយតំដែរចាលេងចេញតែបាយសំដែងណាតែតែតាន់មកញោមតើតាមកខំជិះពេកពេកមិនអើយវិញបាត់ហើយនេះបាំងរកដាក់បាត់បាត់ហើយអត់ទៅណាទៀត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 គេខាន់មកមកអូហូនណាគ្រីចូលមកគេមកចូលជាមួយនឹងរងក្រោយកូពីអូនត្រូវណាបងណាចូលមកតាមទៅមិនដឹងហើយលោកឯងតាមមកខ្មាស់គេមកណាជាសេវាទៀតអត់បានចាញ់នៅយូអត់ទៅណាមិនទូអីអ៊ីនធឺណិតនោះកន្លែងនោះដើរកន្លែងនោះដើរខ្លាំងសេវាពេញបាក់មីក្រូមកសុំកាស់មកដៃហ្នឹងតិចចុះអត់ទេអានេះលោកខាងមីក្រូចុះក្រោយទូសាមមក
ដាក់មីក្រូជាប់ជាមួយទីសាមញ្ញលោកទៅរកអីនោះការកាមេរ៉ាវិញមកជួយអរគុណបាទនេះទៅចាប់ចាប់ចូលមកទៅតាមឡងយកទូរស័ព្ទយើងទៅណាជួយបាយណាយ៉ាប់អាលោកជួយយើងជួយប្រើទីក្រុងអាចស្អីណាបងណាឯងខ្ញុំចេះទោះស្អីទីបងណាដែរដែរអរិសអកដល់ពេលលេងទៅចេញខ្លាំងយកនំទឹកឡើងថ្ងៃងឹបលោករយវាអត់សោះបសោះតោះគេអង្គុយញ៉ាំទៀតទៅឲ្យលោកអង្គុយតាមឈរតាមពួយតាមគ្នាវាអត់សោះឈរមើលតែឯងនឹងវិញណាងឯងមកទៅឡាមយក¡Gracias!